ដាក់ដៃលូហ្វីឲ្យគាត់លែងដៃខៃដូនិយាយថាមិនបាច់ចាប់គាត់ទេសត្វនេះមិនដែលរត់គេចចេញពីកដោទេបានន័យថាគាត់ក៏ត្រៀមសម្ពាយចុងក្រោយសម្រាប់បុកជាមួយនឹងលូហ្វីផងដែរហើយក្បាច់ចុងក្រោយរបស់គាត់គឺក្បាច់នេះភ្លើងឲ្យតែលូហ្វីហ៊ានប៉ះគាត់តែបន្តិចគឺឆេះដៃខ្ទេចជាមិនខានប៉ុន្តែលូហ្វីធ្លាប់រៀនក្បាច់គ្រប់គ្រងហាគីពីល្អហ៊ីយ៉ូទោះបីជាវាយមិនដល់ក៏អាចត្រូវបានដែរขณะពេលនោះយ៉ាម៉ាថូបានពិនិត្យឃើញថាប្រព័ន្ធរបស់ខៃដូដែលត្រូវកោះអូនីហ្គាស៊ីម៉ាបានរលាយបាត់ហើយនៅពេលនេះក៏អូនីហ្គាស៊ីម៉ាកំពុងតែធ្លាក់បោះពួយទៅកាន់ទីក្រុង Power Capital សំណាងណាស់ដល់ដំណាក់កាលចុងក្រោយម៉ូមានសមត្ថភាពអាចបញ្ចេញពពកទៅជួយត្រកោះអូនីហ្គាស៊ីម៉ាបានងាកទៅមើលលូហ្វីនៅទីផុតគាត់ក៏រុញឈ្នះខៃដូផងដែរលទ្ធផលនៃការបញ្ចុះនៅពេលនោះលូហ្វីបានវាយខៃដូទម្លុះចូលទៅក្នុងដីធ្លុះរហូតចូលទៅក្នុងស្ទប់ឡាវ៉ាដោយបិចម៉ាំដែរចំណែកលូហ្វីអស់កម្លាំងពេកក៏ដេកលក់ហើយធ្លាក់ចុះមកខាងក្រោមផងដែរតែបានយ៉ាម៉ាថូរត់ទៅជួយត្រួត